channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានជីវិតនិងសង្គមជាព្រឹកគ្រូបង្វឹកម្នាក់បញ្ចេញមតិរឿងកីឡាករសម្បូរសុភ័ក្រទៅដឹងថាការពិតគឺបែបនេះសោះយោងតាមប្រភពគណនី Facebook ឈ្មោះ Celebton បានបង្ហោះថាទោះជាយ៉ាងណាខ្ញុំក៏ជាគ្រូបង្វឹកនិងជាកីឡាករមួយដែរសូមមានយោបល់ខ្លះព្រោះជាជាងផ្ដល់ដំណោះស្រាយជូនកីឡាករបែបជាជាមរកការបកស្រាយដែលពុំមានភាពច្បាស់លាស់ឈ្មោះថាមេដៃនេះដូចជាតែវិញ្ញាសាខុសគ្នាខាងក្រសួងអប់រំយុវជននិងកីឡាបានដឹងច្បាស់ពីហេតុផលនេះណាសូម្បីតែម៉ូតូសារ៉ាយមួយគ្រឿងទៅទទួលក៏គ្មានដែរក្រសួងថាមិនធ្លាប់ដឹងពីសេចក្តីប្រកាសអន្តរក្រសួងបើចឹងតាមអ្វីដែលកីឡាករនិយាយថាឆ្នាំ2016ឆ្នាំ2017គឺពុំមានបញ្ហាហើយខ្លួនទទួលបានរង្វាន់លើកទឹកចិត្តពេញលេញក្រោយទទួលបានមេដាយមាសរបស់ខ្លួនតើហេតុអ្វីក៏សេចក្តីប្រកាសហើយក្រសួងមិនដឹងក្រសួងអប់រំគ្រាន់តែនិយាយក៏គ្មានមូលដ្ឋានត្រឹមត្រូវផងគ្មាន51វិញ្ញាសាទេបើតាមការសម្ភាសន៍ live វីដេអូរបស់កីឡាករសុភ័ក្រនោះហើយតាមរៀបរាប់វិញ្ញាសាខុសពីអ្វីដែលក្រសួងនិយាយហើយហេតុអ្វីបានជាមិនពេញលេញសម្រាប់តែកីឡាករកម្ពុជាសម្បូរសុភ័ក្រចុះប្រទេស50ទៀតហេតុអ្វីបានជាពួកគេពេញលេញទួងជាតិនិងភ្លេងជាតិកម្ពុជាបានបន្លឺឡើងក្រោយពេលកីឡាករសម្បូរសុភ័ក្រត្រូវបានប្រកាសថាជាម្ចាស់មេដាយមាសតើសំដៅទីដែលភ្លេងជាតិនិងទួងជាតិកម្ពុជាយើងបន្លឺឡើងនិងបក់រវិចរវិចលើឆាកអន្តរជាតិជាង50ប្រទេសអបអរសាទរហើយបកស្រាយថាម្ចាស់មេដាយមាសមិនពេញវិញនោះតើក្រសួងអប់រំនិយាយបែបនេះកំពុងលើកដំកើងជាតិសាសន៍របស់ខ្លួនឬក៏កំពុងបន្តបង្អាក់ជាតិសាសន៍របស់ខ្លួនឯងបើសិនជាឯកសារខាងក្រសួងនេះជាការពិតនោះហេតុអ្វីក្រសួងចាំបាច់ប្រើពាក្យថាទាល់តែសំប្រាក់ឧបត្ថម្ភជាពិសេសទៅបាន120លានរៀលធ្វើអ្វីហេតុអ្វីក្រសួងហ៊ានវាយតម្លៃមេដាយមាសពិភពលោកជាលក្ខណៈក្នុងស្រុកបន្ថែមលើមេដាយមាសដែលពិភពលោករៀបចំនឹងផ្ដល់ជូនជាលក្ខសកលរួចហើយនោះរឿងច្រឡំគឺពិតជាមានតែក្នុងឋានៈជាក្រសួងមិនគួរប្រើពាក្យថាច្រឡំឡើយលើករណីបែបនេះហើយច្រឡំរាប់ឆ្នាំទៀតព្រោះប្រាក់លើកទឹកចិត្តពី120លានរៀលមក20លានរៀលគឺខុសគ្នាឆ្ងាយណាស់បើរវល់តែច្រឡំបែបនេះតើឲ្យកីឡាករកម្ពុជាយើងຕົកចិត្តម្ដេចទៅនៅពេលក្រោយក្រោយគូមានគណៈកម្មការចម្រុះនិងធានាឲ្យបានយុត្តិធម៌ដល់កីឡាករកម្ពុជាសូមអរគុណបងប្អូនទាំងអស់គ្នាដែលតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា